កូនវាជាអ្នកប្រាំបងមិនមែនជាអ្នកសន្សំរឿងហើយក៏មិនមែនចេះទៅរករឿងថាអូនជាអ្នកខុសដែរព្រោះវាជារឿងពិតបើអូនយល់ថាកូនយើងចេះតែនិយាយពេលនេះតាមតែចិត្តអូនចុះអូនណាព្រំលីអើយខិតណាមិនដេចឡើយខិតកម្រិតឲ្យខ្ញុំស្គាល់តែទុកស្គាល់តែវិបត្តិពុំដែលបានសុខរួមជួបតែទុកជីវិតខ្លោចផ្សាហេតុអ្វីគេតាមចងវេរីកម្មអើយកម្មជាបាបប្រំទាខ្ញុំគ្មានស្របនោះមានពីចារណាមនុស្សដូចគ្នាសោះសែនស្ដាយអាឡងស្នេហ៍ធ្លាប់ទាំងក្ដីតើខ្ញុំបានសាងកម្មពីអ្វីដែរបានជាមានស្នេហ៍ចេះតែប្រត់ប្រាស់កម្មអើយកម្មខ្ញុំពិតជាកម្មក្រំខ្ញុំប្រឹងជៀសណាំងតែជាងមិនរួចធ្វើបុណ្យដាក់បាតសន្សំកុសលជាស្ពានឆ្លងកុំឲ្យមានមងបាបកម្មអបព្រៃឲ្យជួបតែសុខផុតទុក្ខអង្គភ័យបើជួបស្នេហ៍ថ្មីសុំតែក្ដីស្មោះតើខ្ញុំបានសាងកម្មពីអ្វីដែរបានជាមានស្នេហ៍ចេះតែប្រត់ប្រាស់កម្មអើយកម្មខ្ញុំពិតជាកម្មក្រំខ្ញុំប្រឹងជៀសណាំងតែជាមិនរួចធ្វើបុណ្យដាក់បាតសន្សំកុសលជាស្ពានឆ្លងកុំឲ្យមានមងបាបកម្មអំព្រៃឲ្យជួបតែសុខផុតទុក្ខអង្គភ័យបានជួបស្នេហ៍ថ្មីសុំតែក្ដីស្មោះអូនដឹងហើយឮហើយថារូបបងគ្មានញាតិសន្តានបងតស៊ូលះបង់អ្វីៗគ្រប់បែបយ៉ាងដើម្បីអូន ដាច់ចិត្តអ្វីម្ល៉េះអូននេះកើតមកពីសំដី
ពុំយល់កងត្រាយអំតាំងឡក៏មិនអឡាយមិនជ្រាបទេផ្ដាច់ជីវិតខ្ញុំព្រំលិខិតចាស់លោកមិនដេចមិនយាមមកបំផ្លាញសង្ខារហើយខ្ញុំសូមទៅទុកនៅដល់ណាសូមកុំមេត្តាខ្ញុំឡើយលោកនេះខកខើព្រមនៅក៏ពុំយល់កងត្រាយខ្ញុំតាំងឡក៏មិនដល់ឡើយមិនជ្រាបទេផ្ដាច់ជីវិតខ្ញុំទៅដូចលោកកែសារ៉ាត់បានផ្សងសច្ចាមែនពីព្រោះថាបើជីវិតរស់នៅគ្មានន័យគ្មានខ្លឹមសាររស់សម្រាប់តែទទួលនៅទនកម្មជីវិតមិនចេះអស់មិនចេះហើយបែបនេះនោះមនុស្សពិតជាមិនខ្លាចសេចក្តីស្លាប់ឡើយហើយក៏ពេញចិត្តឲ្យមិនជ្រាបមកដាច់ជីវិតរបស់គេទៅដែរព្រោះលោកនេះសែនតូចចង្អៀតហើយខកខើគឺជីវិតរស់នៅគ្មានខ្លឹមសារខំសាងល្អក៏មិនបានល្អជីវិតរស់នៅមានន័យដើម្បីអ្វីទៀតស្លាប់ទៅប្រសើរជាងដូច្នេះដើម្បីទុកជាចំណងដៃអនុស្សាវរីយ៍ចុងក្រោយរបស់លោកកែសារ៉ាន់ខ្ញុំសូមលើកយកនៅបទចម្រៀងមួយបទដែលមានលំនាំដូចជាសាច់រឿងរបស់លោកកែសារ៉ាន់ក្នុងឃ្លាមួយដែលបានពោលថា